Hello សួស្តីបងប្អូនថ្ងៃនេះណាចង់បង្ហាញបងប្អូនពីកន្លែងអឺទឹកចេញមកកន្លែងនៅអឺ Lynnwood ទឹកហ្នឹងគឺហៅខ្មែរយើងហៅទឹកផុសហើយនៅនេះគេហៅ spring water ទឹកវាចេញពីក្រោមដីមកហើយក្នុងអឺនឹងគេដាក់អឺបំពង់ឲ្យវាចេញមកដើម្បីស្រួលយើងត្រង់នេះបងប្អូនឃើញស្រាប់ហើយមនុស្សតម្រង់ជួរគ្នាចាំដើម្បីយកទឹកហើយអឺទឹកនេះផងដែរបើតាមអឺ city គេថាទឹកវាវាល្អព្រោះអីគេអឺគេ inspect every month ប៉ុន្តែក្រោយមកដោយសារឃើញថាទឹកនឹងវាល្អគេក៏បន្ថែមទៅ inspect ប្រហែលជា3ខែម្ដង to make sure ដែលទឹកនឹងវាអាចប្រើប្រាស់បានដូច្នេះមនុស្សភាគច្រើនគឺថាឡាញវែងវែងណាប៉ុន្តែថ្ងៃនេះដូចជាមិនសូវវែងប៉ុន្មានទេព្រោះអីអឺថ្ងៃត្រង់មនុស្សមិនទាន់ចុះពីធ្វើការមកដូច្នេះទឹកនឹងស្អាតល្អត្រឹមត្រូវយើងអាចអឺផឹកបាននឹងហើយបងប្អូនអឺ